ើយថ្ងៃនេះគឺចង់បង្ហាញបងប្អូនទាំងអស់គ្នាពីនប់ប្រស័យហ្នឹងហើយនេះគេហៅថានប់ប្រស័យហ្នឹងហើយហើយវាមានកំពូលស្រួចកំពូលស្រួចស្អាតណាហើយនប់ប្រស័យវាមានសន្តានបែបហ្នឹងឯងហ្នឹងហើយថ្ងៃនេះគឺចង់បង្ហាញបងប្អូនទាំងអស់គ្នាពីនប់ប្រស័យហ្នឹងហើយនេះគេហៅថានប់ប្រស័យហ្នឹងហើយហើយវាមានកំពូលស្រួចកំពូលស្រួចស្អាតណាហើយនប់ប្រស័យវាមានសន្តានបែបហ្នឹងឯងហ្នឹងហើយថ្ងៃនេះគឺចង់បង្ហាញបងប្អូនទាំងអស់គ្នាពីនប់ប្រស័យហ្នឹងហើយនេះគេហៅថានប់ប្រស័យហ្នឹងហើយហើយវាមានកំពូលស្រួចកំពូលស្រួចស្អាតណាហើយនប់ប្រស័យវាមានសន្តានបែបហ្នឹងឯងហ្នឹងហើយថ្ងៃនេះគឺចង់បង្ហាញបងប្អូនទាំងអស់គ្នាពីនប់ប្រស័យហ្នឹងហើយនេះគេហៅថានប់ប្រស័យហ្នឹងហើយហើយវាមានកំពូលស្រួចកំពូលស្រួចស្អាតណាហើយនប់ប្រស័យវាមានសន្តានបែបហ្នឹងឯង